នេះយកលក់ដល់នេះទេអឺអើលើដល់ហើយអានោះអើលឿនតោតអានោះមនុស្សតាផងទៅនោះតានេះណាแม่งมวยแม่งมวยอืมมันได้ถูกเว้ยអមរីទៀតនេះមកអាថាតែវាតតតឡើងអង្គក៏ហមថតហើយតែនឹងផងមែនថាតែចောင်းនេះទៅវិញចាំមកថតមួយហើយថតខ្ញុំថតមិនថតហើយចាក់ដែរចាក់លេងថតបាទហើយចាក់លេងថតចាំខ្ញុំអឺ
ពេលកដៅជន់ណា